មកចិត្តបន្តិចមកអូ មិនជាង អាយយក៏បែងជាងកូនទៀត កាត់ មិនទាំងណាកូន កាត់កាត់កាត់មនាយមកកាត់មនាយកាត់មនាយកាត់មនាយថ្ងៃហ្នឹងគឺអឺចង់សម្ភាសមកបន្តិចចាចាំអាដាក់កាមេរ៉ារៀងចេញ សម្ភាសអីវិញត អឺចាឥឡូវបងបងទាំងអស់គ្នាដូចអត់នេះដូចអត់បើសិនជាអត់ដូចមានតែចម្លែកចេញពីពុំតែមួយបងប្អូនមើលអត់អង្គុយទាញតែភ្នែកទេសុំលុយតែកាត់ភ្នែកចា ភ្នែកបងប្អូន កាត់ភ្នែកធ្វើអី កាត់ភ្នែក កាត់ភ្នែកធ្វើអី កុំចាក់ អើកុំចាក់អចាក់ធ្វើអី ចាក់ជួយគ្នា អឺអ្នកស្រុកគេថាម៉េច គឺថាជួយគ្នា ប្លុកមែនអី ប្លុកក្តាប់ហ្នឹង អឺអឺមករងថ្ងៃអឺមានក្តីសុខអត់រងថ្ងៃ អូយមានណាស់កូន ក្តីសុខមានណោះក្តីសុខដោយសារអ្នកណាគេ ដោយសារកូន ដោយសារកូនអីគេ ដោយសារកូនកូនកាត់ភ្នែកឲ្យម៉ែ ដនកាត់ហ្នឹងយាយយាយចេះតែបលើអីយាយអូយយាយចាឥឡូវខ្ញុំសុំសួរអារម្មណ៍ fan ទាំងអស់គ្នាម៉ែខ្ញុំហើយនឹងខ្ញុំអ្នកណាស្អាតជាងចាអូយកុំកុំ ជួយជួយខ្ញុំជួយខ្ញុំជួយខ្ញុំជួយគ្នា ឥឡូវសុំសុំ fan មួយខែមក សុំមួយខែមកបានកាត់ភ្នែកបងប្អូនអើយធ្លាក់អស់ហើយបងប្អូនជួយខ្ញុំកាត់ទេមើលម៉ែចេញណាកូនម៉ែចេញម៉ែចេញ សុំ fan អីគេ សុំ fan ជួយគ្នា អឺសុំអីគេ សុំ ទៀត ហើយកូនសា ចេញណា អាយកូន កូនសាអើយនៅណានៅក្រៅនៅក្នុងកូនមកជួយ មកមក គេ អូ មើលគេសោចកូន ណាគេ គេសោចណាអ្នកក្រៅអ្នកចិត្តខាងណា មានតែអីទេគេបន់ឲ្យតែយាយចូលមកសុំអីកូនភាសា កូនសាអើយមួយប្រពន្ធក៏បានណាមួយកូនក៏បានណាមួយម៉ែក៏បានណាចេញលើរត់លើរត់លើ ស្រឡាញ់ខ្វិនអត់ ស្រឡាញ់ណាស់ស្រឡាញ់ណាស់កូន ចាអឺបងប្អូនជួយ share ឲ្យយាយញ៉ាញ់ម្នាក់មួយមកបងប្អូន បានមួយខែកាត់ភ្នែកបងប្អូនអើយធ្លាក់អស់ហើយមើល ចាតលេអើយតែខ្ញុំមានអារម្មណ៍អបម៉ា លួចកូនម្ដងម្ដងដែរបងប្អូនលួចទៅធ្វើការគេក្រៅក្រៅទៅបានលុយបានកាក់អីតិចតួចទៅគ្រាន់គ្រាន់បានទិញម្ហូបទិញមហាអញ្ចឹងណាកូនវាឲ្យមកទៅយើងចេះតែត្បេះរិះទុកខ្លះទៅអញ្ចឹងជួយគ្នាលេងកើតទៀតអញ្ចឹងម៉ែចេញ អត់ទេម៉ែនិយាយរៀបរាប់ទៀតមក រៀបរាប់ថាម៉េចវិញកូនថាម៉េចឥឡូវបើអត់មានទួនបានមួយខែធ្វើម៉េចបានម៉ែកាត់ភ្នែកបាន អឺនិយាយថ្មិញនឹងសាយផងយាយណា មានថ្មិញសាយទេថ្មិញខ្ញុំថ្មិញកំណើតម៉ែខ្ញុំជួយគ្នាកើតឲ្យម៉ែប៉ុណ្ណឹងបានបើទៅបាន ថ្មិញគាត់ថ្មិញគាត់ស៊ីនតាបងប្អូនម៉ែ ស៊ីនខ្ញុំហ៊ានថ្មិញអាយទេ មើលអឺញញញដាក់ ប៉ុន្តែដកថ្មិញអស់អស់ពីរគ្រាប់ហើយអស់ពីរគ្រាប់ ថ្មិញគាត់ថ្មិញស៊ីនតាមិនមែនថ្មិញអឺកដុលទេបងមិនថ្មិញសាយទេថ្មិញធម្មជាតិហ្នឹង ធម្មជាតិធម្មជាតិចំចំបងប្អូន និយាយរួមអឺម៉ែខ្ញុំឲ្យខ្ញុំស៊ីនទាំងអស់បងប្អូនអត់មានកែកន្លែងណា ទូខ្លួនលើកជួយគ្នាឥឡូវចង់កាត់នេះចង់កាត់អាហ្នឹងទៅយើងកែមកបន្តិចទៅឲ្យគេថាកុំឲ្យស៊ីនពេកចឹងណាកូនយើងកាត់កែឆ្នៃខ្លះទៅណាបើកូនឯងអត់ជួយម៉ែផងធ្វើមិនបានបានកាត់ មកមកកូនចង់កែសម្ពោះខ្ញុំខ្ញុំឥឡូវសុំ ជួយគ្នាម៉ែចង់កែសម្ផស្សម៉ែឈប់ធ្វើសំណងហើយ ឈប់ធ្វើសំណង់ ម៉ែចង់កែហ្នឹងបន្តិចទៅ ចុះកង់ ទៅកង់លែងដេកជាមួយម៉ែហើយម៉ែឈប់ខែសម្ផស្សហើយនោះ កង់ដែរបានអត់ កែបានមួយមួយ ខ្ញុំចង់បាន អ អូន ត់ចង់បានអូនបានភ្លាមកូន អឺម៉ែខ្ញុំរៀងចលងបន្តិចបងប្អូនអឺឥឡូវថ្ងៃហ្នឹងគឺខ្ញុំអត់អត់ចាក់គាត់អីទីទេខ្ញុំចង់និយាយអារម្មណ៍ពិតអឺតាំងពីខ្ញុំបានជាមួយប្តីរបស់ខ្ញុំរហូតដល់គាត់ពិការអឺរហូតដល់គាត់ពិការស៊ូម៉ែខ្ញុំដែរម៉ែខ្ញុំបច្ចេកឲ្យខ្ញុំលេងប្តីខ្ញុំអត់ម៉ែដែរបច្ចេកខ្ញុំឲ្យខ្ញុំលេងប្តីខ្ញុំអត់ពេលប្តីខ្ញុំធ្លាក់ខ្លួនពិការ សច្ចាកូនអត់ដែលមានតែឲ្យកូនស្រឡាញ់គ្នាធ្វើម៉េចបើយើងនិស័យយើងមកត្រូវជុំគ្នាជួបគ្នាហើយត្រូវខ្លួនឯងឲ្យទល់តែចាស់រៀងខ្លួនហ្មងទៅកូន អឺមកបងប្អូន ម៉ែសំណុំពរតែប៉ុណ្្នឹងទេម៉ែមិនឲ្យកូនបែកបាក់គ្នាទេ គាត់ឲ្យខ្ញុំតស៊ូជាមួយមនុស្សពិការធ្វើអត់អីអត់កើតទេធ្វើ ត អី ស៊ូជួយខ្ញុំកើតក៏តស៊ូដែរកូន អឺឥឡូវខ្ញុំខ្ញុំសុំអារម្មណ៍ប៉ាត់ហ្វេនក៏គាត់ចង់ដឹងដែរលោកថាខ្ញុំនិយាយព្រលឹះតែខ្លួនឯងថាចរិតខ្ញុំអន់កន្លែងណាម៉ែខ្ញុំអន់ជាងគេអន់កន្លែងណា ម៉ែមិនចង់និយាយទេកូននិយាយទៅនងវេន ឥឡូវអត់ទេអត់អត់ទេអឺមុខចូលកាមេរ៉ាតិចយាយ អត់ទេបានហើយ តែទេ មុខ ចាំ ម៉ែអត់ស្អាតទេកូនអត់ឲ្យលាបលេមុខហងមកឲ្យលាបលេមុខបន្តិចទៅ អឺចេះចរិតខ្ញុំអន់កន្លែងណា អត់ដេកយូរ ចរិតខ្ញុំដែលអន់បំផុតទាំងស្លៀកពាក់ទាំងអីក៏ដោយអន់កន្លែងណាជាងគេ គ្រប់យ៉ាងទាំងអស់ គឺដេកយូរម៉ោង1បងប្អូន បានហូបបាយពេលព្រឹកម៉ោង1ថ្ងៃ ហើយអឺអឺ ស្អុយអស់លីងហើយមកទូខ្លួន និយាយរួមចិត្តខ្ញុំកាយក៏ខ្ញុំស្លូតម៉ែ កាច កាយឆ្នះអត់ចា ឆ្នះ ខ្ញុំដៃជេរប្តីអត់ចា ជេរចុយគ្នាជេរជេរមី អូខ្ញុំជេរប្តីដែរចឹងទៅបើកកង្ហាលអូន ជេរប្តីឆ្នះទោះតែចិត្តល្អនប្តីស្រឡាញ់ប្តី បងប្អូនលឺអត់ខ្ញុំឆ្នះខ្ញុំកាយតែខ្ញុំស្រឡាញ់ប្តីខ្ញុំមកបងអូនចាព្រលឹមឡើងមិនទាន់ទេម៉ែខ្ញុំទៅគូសទ្វារឲ្យខ្ញុំដាំបាយធ្វើម្ហូបឲ្យប្តីហីនិយាយរួមគាត់ខ្លាចតែកូនភាសាគាត់អត់ទេព្រោះដោយសារអីខ្ញុំកាចខ្ញុំឆ្នះជាមួយប្តីខ្ញុំអញ្ចឹងណា គ្នាធ្វើការអីវាមិនកើត នឹង ដាំធ្វើមិនបានបើស្នាជីគ្នាដាំធ្វើកើតក៏មិនពឹងប្រព័ន្ធដែរបើស្អប់កូនខ្លួនឯងដេកស្ពឹកពេកជិលលែងចង់មើលមុខកូនផងដែរ ឥឡូវចេះម៉ែខ្ញុំស៊ូបន្តិចមើលការប្តីខ្ញុំដើររួចហ្នឹងណាគាត់ដែរធ្វើអីដាក់ម៉ែឯងខ្លះ មានធ្វើអីទេកូនមានធ្វើអីដាក់មក អត់ទេគាត់មានធ្វើអំពើល្អអីដាក់ម៉ែឯងអីខ្លះអី ល្អ អត់ កូនល្អណាស់កូនក ូនភាសាម៉ែឯងហ្នឹងមែន គឺល្អជាងកូនខ្លួនឯងផ្កើតទៀត ហើយអ្នកណាឲ្យលុយម៉ែឯងច្រើនជាងគេ កូនសាសិនទេម៉ែចាំសិនទេអត់ចាំសិនទេបើកូនឯងវាកើតទៅម៉ែសិនសិនដល់ពេញ3ថ្ងៃទន់សិនដល់សិនទេ គឺគាត់រ៉ាយគេខ្ញុំមកបងអូន ហឹមបងប្អូនហើយកូនខ្ញុំមួយនេះ អើនិយាយរួមគឺកូនភាសាគាត់មែនបងកូនភាសាគាត់ថាហោះឲ្យលុយគឺពឹបដូចថាម៉ែខ្ញុំសុំអីគឺបាននឹងហ្មងតែខ្ញុំចាំសិនចាំសិនសិនរហូតសិនមួយខែអីមិនទាន់មកដល់គាត់ទេដល់អញ្ចឹងអញ្ចឹងគឺគាត់ស្និទ្ធស្នាលជាមួយកូនភាសាគាត់ច្រើនជាងខ្ញុំអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវម៉ែឯងចូលចិត្តចូលចិត្តអីជាងគេ ខារបាវ ឥឡូវសំណពរទៅក្រុមហ៊ុន ខ្ញុំពរខារបាវថាខ្ញុំហូបរាល់ថ្ងៃមួយថ្ងៃ3កំប៉ុងអត់អត់ចេះជួយខ្ញុំ អឺឥឡូវសុំឲ្យចង់បានអីចង់បានអី ចង់បានចង់បានម៉ូតូមួយគ្រឿងគ្រាន់ជិះទៅមើលគោនៅវាលបងប្អូនអើយខារបាវឲ្យឲ្យមួយមក ឲ្យអីគេ ឲ្យខារបាវឲ្យម៉ូតូ ឲ្យអីទៀត ឲ្យអូរត់ចេញណាកូនម៉ែរត់ចេញ ម៉ែម៉ែទៅឡាយជាមួយខ្ញុំបែបលះលះមុតមុតមើលម៉ែឥឡូវពងល្បីខ្ញុំខ្លាំងណាស់ល្បីខ្ញុំខ្លាំងមែនតើណែខ្ញុំចេះមើលថែប្តីចេះអីចឹងណានិយាយរួមម៉ែខ្ញុំក៏អត់ដែរបច្ចេកឲ្យខ្ញុំលេងប្តីពីកែបងមានតែឲ្យខ្ញុំយកថែមចឹងនិយាយចឹងណា ឲ្យលែងទេបងប្អូនអត់ឲ្យកូនជួយគ្នាទេអត់ឲ្យកូនលែងគ្នាទេឲ្យកូនជុំគ្នាឲ្យចេះស្រឡាញ់គ្នាឲ្យទួលតាណាទួលតាណីហ៎ ហើយចុះពេលខ្ញុំជេរពេលខ្ញុំជេរប្តីខ្ញុំម៉ែម៉ែខឹងខ្ញុំអត់ចុះ ខឹងម៉ែខឹងម៉ែស្អប់ទៀតឆ្នះកដួយពេក ហើយចង់ចង់ឲ្យខ្ញុំយកប្តី ច ទៀត ង់ឲ្យជួយគ្នាទេម៉ែមិនចង់ឲ្យទេចង់ឲ្យតែមួយនឹងទួលតាណាទួលតាណីទេជួយគ្នាមិនកើតក៏នៅទៅកូន អូស្រឡាញ់ពាក្យ ស្រឡាញ់ពាក្យហ្នឹងណា ឡាញ់ណាស់ពាក្យនឹងនោះ ពាក្យអីគេ ពាក្យជួយ អូយញ៉ាញ់លយនេះបានកូនតារាអីចូលមកឡាយជាមួយកូនអីចឹងណាកង់ដេកចាំ កងដេកចាំមកកងចាំតិចទៀត បងស្រីមែនអត់ទេម៉ែតាម៉ែខ្ញុំបកកើតស្រី បងស្រីតើបងស្រីជាតិមុនបងប្អូនហើយហ្នឹងម៉ែកូនតើជួយខ្ញុំលែងតាំងពីមុនមកណោះ មែនបងស្រីទេបងអឺម៉ែបកកើតចាម៉ែបកកើតថ្ងៃហ្នឹងបានអាវថ្មីសិតមេអំបៅអី អូ ហ្នឹង យស្អាតណាស់នេះប៉ុន្តែទោះតែកូនវាអត់ជួយគ្នាមិនកើតទោះកូនអត់កាត់ភ្នែកឲ្យហ្នឹងបងប្អូនហើយជួយឡើងមកខេមកជួយគ្នាមកតទៀត ហ្វេនសើចស្លាប់ហើយលោកម៉ែអើយម៉ែឯងបានបុណ្យនៅជាតិនេះបានមកឡាយឲ្យហ្វេនខ្ញុំមើលនេះខ្ញុំនិយាយមែនណាកាត់អី បានកាត់ភ្នែកទេកូនមកអស់លីងហើយនោះអស់ហើយអស់លីង ក្មេងជាងបងទៀតអឺបងអួយបងបើសិនជាឃើញរូបគាត់នៅពីនេះហ៎ស្អាតណាស់ម៉ែខ្ញុំស្អាតណាស់បងឲ្យពុកខ្ញុំបានរៀងចំណាស់ពុកខ្ញុំអាយុ60ម្ដាយខ្ញុំ50ជាងបងតែខ្ញុំមិនដឹងមិនហីមិនអឺពុកមកស្រឡាញ់ម៉ែឯងមិនគាត់អត់មានម៉ែមានឪចឹង កព្រា ហើយម៉ែឯងជិះយកដៃតិចគាត់មានប្រពន្ធ មានពុនណាបងម៉ែកាលហើយកូនមួយម៉ែទៅអត់ជួយគ្នាមិនបានផង អូមកកង់មកមមកង់គាត់មកកង់ កងមកកងជួយកូនជួយកូនកាត់ភ្នែកឲ្យខ្ញុំឯងអើយកាត់ភ្នែកឲ្យបានស្អាតបន្តិចមើលទាញភ្នែកទាញអីឡើងនេះកងអើយជួយគ្នាឯងមើលកងអើយគេហៅទាញអូសដៃជើងមកឲ្យចូលហើយកងអើយមកទៅទាំងអស់គ្នាមកជួយគ្នា កង់មិនចាំង បងប្អូនអើយជួយមើលកងអត់ជួយខ្ញុំដែរមើលខារបាវក៏អត់ជួយដែរ ឥឡូវហើយកង់មក កងអើយមកជួយមិនបានឡាយទេព្រោះវាគួយតែចាក់ចឹងធ្វើម៉េចទៅ មាញ់ហើយកូនភាសា កូនកូនភាសាកងអើយមកជួយមកជួយកាត់ភ្នែកប្រពន្ធណាឯងអើយឲ្យស្អាតបន្តិចមើល ហ្វេនសើចស្លាប់ហើយណោះនិយាយរួមអឺគាត់បកកាយចលុះហ៎បងអូនគាត់បកកាយចលុះហ่ะហើយតុបថ្ងៃហ្នឹងឯងមិនសមអីហើយថ្ងៃហ្នឹងខ្ញុំចាក់គាត់រហូតបងប្អូនបានគាត់មកជួយ live ចឹងទៅចាឥឡូវខ្ញុំនៅផ្ទះគាត់តាបង ឥឡូវថ្ងៃហ្នឹងទេណាកូនម៉ែសុំថ្ងៃហ្នឹងទេ ណាគាត់សុំថ្ងៃហ្នឹង សុំជួយគ្នាសុំថ្ងៃសុំថ្ងៃហ្នឹងទេជួយគ្នាឡាយថ្ងៃហ្នឹងទេបើមិនបានកាត់ភ្នែកម៉ែជប់បានឡាយចូលឡាយជាមួយហើយ អឺចាំខ្ញុំ អូយចូលឡាយ ចាំ ទៀត ខ្ញុំចិត្តចង់ទិញស្រែឲ្យហូប អូយទិញទេកូនកាត់ភ្នែក អឺណោះមើលហ្វេនគាត់សើចអូយបានប៉ុនណាអ្នកម្ដាយអើយ ទៅវត្តបានបុណ្យ បានបុណ្យទៅវត្តម្សាបានបុណ្យម្សាទៀតបងប្អូនអើយជួយមក ណោះបងប្អូនមើល បងប្អូនអើយជួយមើលជួយមើលខ្ញុំហ่ะកាត់ភ្នែកម្សាទៀតបានបុណ្យងាប់ហើយហ្នឹង អឺហ្នឹងហ្នឹងហ្នឹងបងពៅមិនមកខ្ញុំឆ្ងល់ថាបានម៉ែមិនយកកូនមួយ អូយយកកូនមួយទៀតមិនកើតបើកងធ្វើលែងរួចហើយហ្នឹង បានណា បាន3ដង ច្រើន អឺចេះ ច្រើន អឺ បានច្រើន ខ្ញុំភ្លេចខ្ញុំភ្លេចស៊ូម៉ាអាថៃបានអឺបន្ទប់ក្រៅមកអឺបកគលឲ្យខ្ញុំឡើងទៅនៅលើមួយកង់វិញអីសាអីគេទៅម៉ែ ដោយសារទុកក្រោមចៃកូនជួយគ្នា ចា កងមកកងចូលទៅគួនបន្តិចមើលមើលចេញលេងចាក់ ដាក់ចេះ ហើយកង់ហ៎ កងអើយមកកងជួយឯងតិចមកໄວកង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 មកໄວអញអញទៀត សើចឡើងជ្រុះ ហត់ណាស់ ដល់គាត់ថាចាគាត់ថាសើចឡើងជ្រុះស្បូនហើយចា កងអើយកងតាមកជួយគ្នាមើលឆាប់បានតាតាជួយគ្នាមកតាឈប់ឲ្យទៅដេកតាជួយគ្នាតាជួយគ្នាតាជួយគ្នា តាតាយកកូនមួយ តា ទៀត យកកូនមួយទៀតទៅតាកូនពៅបងប្អូនហើយឈប់ហើយ តែចិត្តចិត្តថាគ្រប់ហើយម៉ែចិត្តគ្រប់ហើយនេះមកហើយកូនភាសាមួយមើល កូនសាអើយមកជួយឡាយម៉ែយើងកូនកូនឲ្យជួយគ្នាសិនណាទៀតហើយមកពីមួយនឹងទៀតងាប់អញហើយកូននេះងាប់អញអញអញសុំជម្រាបសួរកូនជម្រាបសួរជម្រាបសួរបងប្អូនអញ្ជើញការជម្រាបសួរអញ្ជើញការអញ្ជើញបុណ្យអីបងប្អូន អញ្ចឹងបានថាគាត់គាត់នេះហ៎បងគាត់យល់ហ៎ ជម្រាបសួរអូន ងាប់ម៉ែអញខ្ញុំនេះគ្នា ពួក ងាប់ហើយ ដងលើហើយកូននោះកូនជួយអញផងអញចង់កាត់ភ្នែកឥឡូវគេមកទៅជួយគ្នារហូតអញមកចាក់ឥឡូវរឹងពោះអញសុំចេញហើយបងប្អូន ហើយកុំហ៎ កងអើយមកជួយអូយអាកងអើយអញណីណាអាចោត្រូវឆ្នោត ណោះមកហ្វេនក៏សើច អើយសុំកងថើបមួយមកកងអើយ ស្រឡាញ់កុំកន្លែង ទៅ ណា ឡាញ់ណាលោកអើយក្អល់ពេកអស់ចាជួយខ្ញុំ អូយងាប់ហើយមួយមួយថ្ងៃតែម៉ាន់200នេះ អូយមកទៅបានកាត់ភ្នែកទេម៉ែចេញ អត់ទេដល់បានកាត់ ជួយខ្ញុំកាត់ម៉ែឈប់ឲ្យផាន់នេះលែងលេងលែងលេងផងលែង ពូចិត្តដល់ម៉ោងហើយ អញហត់ហត់មែនតើនេះ អឺនិយាយរួមថ្ងៃហ្នឹងគឺបានម្ដាយរបស់ខ្ញុំគាត់ចូលមកឡាយជាមួយគាត់អត់ចេះអឺគាត់ភ្ញាក់យូរហើយបងមិនមែនគាត់តែភ្ញាក់ទេ ជូ ទៅជួយបងប្អូនជួយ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  គឺកូនភាសាបកាយសំដីម៉ែក្មេកគឺបកាយចលុះមែនអត់ ជួយគ្នាមែនហ្នឹងកូនអើយក ូនភាសាដែរធ្វើអីកើត កូ អត់ នសាធ្វើអីមិនកើតទេនឹងទេលនឹងកន្លែងនៅត្រង់ភ្លឹងហ្នឹងធ្វើមិនចាញ់ មិនម៉ែណាកូន អើជួយ មិនម៉ែណាកូនភាសាម៉ែធ្វើមិនកើត អូធ្វើមិនកើតទេកូនអើយ ម៉ែកុំនិយាយធ្វើរយប់ហ្នឹង ធ្វើរាល់យប់ថ្ងៃម៉ានដងទៅ មួយ អឺមួយបានពីរទៅក៏ល្អកូន បានចៃ អ្នកបានចៅឲ្យអញខ្ញុំទើបបានមួយទេ នៅ នៅអីឲ្យមួយមកចុះ យកម៉ែខ្ញុំនឹក អូយកពីរទៅកូន ចង់បានចៅប្រុសចៅ ចង់បានចៅស្រី ចៅ គ្នាចង់បាន ចៅគាត់ចៅគាត់ពីរប្រុសទាំងអស់អញ្ចឹងប្រហែលជាខ្ញុំស្រីហ៎បងប្អូន រៀបសួរបងប្អូនរៀបសួរ សវណ្ណីខា ឬខាប ខាប់ខុន ខាបខុននេះថាខាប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  ចាអឺសវណ្ណីខា ណានេះខា ขับคนนะ ខា คะ បខុំខា អឺយប់នឹងម៉ានម៉ា បីដង ស្ទុះរួចដែរហ៎ រួចកូននៅកម្លាំងណាស់ ការណែឲ្យ អូយឲ្យម្ដងម្ដង ហត់អត់ ហត់ណាស់កូនហត់ណាស់ហើយអញហត់ណាស់ហើយហត់ណាស់ហត់ទៅ និយាយរួមខ្ញុំកែមិន10ឆ្នាំអត់ទាន់មានមានកូនទេបងហើយចង់បានចៅអត់ចុះ ចង់ណាស់កូនហើយចង់បានមួយទៀត គាត់ចង់បានចៅបង តែធ្វើម៉េចខ្ញុំអត់មានហើយកុំមក កងអើយកងមកជួយគ្នាមើលចេះកំ pl ែងទេបងប្អូនហើយ អើនិយាយរួមក៏ប្តីរបស់ខ្ញុំគាត់ប្រកែកកំ pl ែងម៉ែក្មេក អូយម៉ែក្មេកក៏ចង់ដែរកូន អីស្រឡាញ់គេស្រឡាញ់ខ្ញុំត្រង់ខ្ញុំអឺ បកាយរកស៊ីស្រឡាញ់ខ្ញុំរឿងបកាយដេកបកាយប្រើប្តីក៏មិនម៉ែ ម៉ែជួយគ្នា ខ្ញុំខ្ញុំអឺម៉ែស្រឡាញ់ខ្ញុំកន្លែងណាជាងគេ ស្រឡាញ់ជាងគេគឺកូនដេកយូរ អីទៀត ស្អប់ជាងគេគឺកូនរស់ស៊ីមើលកុំចាក់មើលអាអ្នកក្រៅកុំរុកចូលអញតិចមើលហ៎ រុកអី រុកគូត ជឿអត់ ឈឺណាស់គូតអញហ្នឹង ណែមលោកគូដល់ អូយមិនដែលទេគូតនឹងទុកបិទទុករហូតនឹងចុយណាយហើយស្មើនឹងទឹកមកមានស្វាន់តែនអនមានឈួតហើយយកប្រុសប្រមាណយកប្រុសប្រមាណយក10យកធ្វើមិនកើតកូន គឺគូត គឺគូតមួយម្នាក់ទៅអើយតាមមាត់តាមច្រមុះទៅទេហ៊ានបានអីទេបាយក៏មិនស៊ីនៅនិយាយទូរស័ព្ទរកប្រុសរកឈ្មោះចុយគ្នាចាប់ហើយ តែខ្យល់អីម៉ាច្រមុះបងមាត់បង ហើយហត់ក្អិតណាស់កូនលែងនិយាយទៅលែងបានទេកូន តែចដល់ហើយចដល់បានមួយខេឡហើយ បាន ចា ចិត្តបានហើយធ្វើមកបានហើយបងប្អូន 200 200ហើយ អូ200បានទេកូន អឺការខ្ញុំស្រឡាញ់ជាមួយប្តីរបស់ខ្ញុំដំបូងគឺគាត់នឹងឯងចំទាស់ចំទាស់គឺអត់ឲ្យខ្ញុំស្រឡាញ់គ្នាជាមួយប្តីរបស់ខ្ញុំទេ អត់ឲ្យយកទេ អត់ឲ្យយកដាច់ខាតមិនចាក់អីអានេះពិតប្រាកដ ចា គឺគាត់ឲ្យខ្ញុំយកទេដោយសារអីខ្លាចគឺប្តីរបស់ខ្ញុំបោកប្រាស់ខ្ញុំមែនអត់ អារឿងបោកប្រាស់មិនសំខាន់សំខាន់ថាយើងរោងចក្រកូន ចា ណាមួយគាត់ ពេទ្យ ទ្យមិនអាចមកស្រឡាញ់កូនរោងចក្របានទេអញ្ចឹងណាម៉ែចង់និយាយមិនឲ្យកូនស្រឡាញ់គេទេកុំឲ្យខូចចិត្តយល់អត់ឲ្យកូនខូចចិត្តទេតែធ្លាក់ខ្លួនស្រឡាញ់គ្នាមិនខូចចិត្តអញ្ចឹងកូនស្រឡាញ់គ្នាប៉ុនប៉ុន្មានគឺដកខ្លួនប៉ុណ្ណឹងទៅបើគេស្រឡាញ់យើងពិតប្រាកដតាមតាណាគេមកស្ដីទៅដឹងតាមតាណាទៅបើឲ្យកូនទៅស្រឡាញ់គេម៉ែអត់ឲ្យស្រឡាញ់គេដាច់ខាតហើយម៉ែអត់ដឹងថាកូនទៅផ្ទះគេទេបើដឹងប្រហែលជាដឹងជាយ៉ាងណាកូន ខ្ញុំទៅលេងផ្ទះគាត់ហ្នឹងគឺខ្ញុំទៅជាមួយបងស្រីគាត់ចាជាមួយអ៊ំខ្ញុំបកើតខ្ញុំទៅលេងផ្ទះខាងប្រុសហ្នឹងណាតែគាត់ទៅមកវិញបងប្អូនអើយខ្ញុំប្រាប់ថាសឹងតែគាត់ទាញបនុងស្ពងខ្ញុំគាត់និយាយចឹងណាគាត់ខឹងខ្ញុំគាត់ថាបើសិនមនុស្សប្រុសគេស្រឡាញ់មនុស្សស្រីពិតប្រាកដគឺគេឲ្យម៉ែឪគេចូលស្ដីតាមប្រពៃណីតែអ៊ំខ្ញុំបងគាត់បកើតហ្នឹងគឺគាត់ចង់ឲ្យខ្ញុំហ្នឹងទៅលេងផ្ទះគេដោយសារអីចង់ឃើញបងប្អូនម៉ែឪគេបែបមិនអីមិនគេស្រឡាញ់ចូលចិត្តយើងអត់អីចឹងណាតែម៉ែខ្ញុំគឺគាត់អត់ចង់ឲ្យទៅផ្ទះខាងប្រុសទេពូខ្លាចអ្នកជិតខាងគេនិយាយ ដាច់ខាតអត់អត់ចង់ឲ្យមក អត់ចង់ឲ្យប្តី អ ខ្ញុំ ត់ចង់ឲ្យមកកូនដូចថាដៃខ្លីស្វា អោបភ្នំ តោងភ្នំវាមិនដល់អញ្ចឹងម៉ែអត់ចង់ឲ្យកូនជុំគ្នាអត់ចង់ឲ្យកូនជួបគេទេ អញ្ចឹង ខ្លាចកូនឈឺ តែកូនស៊ី ឈឺឈឺចិត្តឈឺក្តិតឈឺអីទាំងអស់កូនឈឺឈឺឈឺគ្មានអីធំជាងស្នេហាទេម៉ែ លើ ចង់ ឃើញអត់គាត់ខ្លាចខ្ញុំឈឺចាប់ហើយមែនពេលអឺពេលចុងក្រោយខាងប្រុសគេនិយាយថាគេអត់តអត់ដឹងទេខ្សាច់លើម៉ែឪខ្សាច់លើម៉ែឪពេលនោះខ្ញុំឈឺចិត្តដែរតែដល់ពេលបានប្រហែលជាប្រហែលខែក្រោយបានគេប្រាប់ថាអឺម៉ែគេចង់ជួបម៉ែខ្ញុំអីចឹងណាបងប្អូននិយាយគ្នាតាមប្រពៃនេះតាមអីចឹងទៅហើយចូលស៊ូអត់ពេលនោះ ចូលចូលគេមកចូលត្រឹមត្រូវកូនទេម៉ែអត់ផ្គប់ទេស្រេចឲ្យគេជូនបានយកប៉ុណ្ណឹងទៅកូនយកទៅ